្តីសុខរស់សាច់ឆ្ងាយមិនត្រឡប់បេះដូងដែលអាយកាចង់ញញឹមថែតែអារម្មណ៍រងចាំតែមនុស្សខ្លួនស្អប់ហើយរវេឆ្លោះគ្នាហើយរវេបានចប់ចិត្តមិនស្ងប់ព្រោះមិនដែលមានរូបគេពេលវេលាស្រ័យទាឲ្យត្រឡប់ក្រោយបែកគ្នាហើយជួបគ្នាវិញ